ឥឡូវនេះតម្រូវការព័ត៌មានសម្រាប់ការប្រកាសពន្ធតាមអនឡាញឬហៅថា e-filing និងអនុលោមភាពតាមស្តង់ដារគណនេយ្យជាភាសាខ្មែរសម្រាប់អ្នកប្រើប្រាស់កម្មវិធីគ្រប់គ្រងទិន្នន័យ QuickBooks លែងជាបញ្ហាឈឺក្បាលទៀតហើយនេះដោយសារតែមានកម្មវិធីថ្មីមួយដែលបង្កើតឡើងដោយក្រុមអ្នកជំនាញផ្នែកសូហ្វវែរខ្មែរដែលមានឈ្មោះថា QE Extension កម្មវិធីដែលមានគុណតម្លៃមួយនេះ អនុញ្ញាតឲ្យគណៈនាយកធ្វើប្រតិបត្តិការទាំងអស់ជាភាសាខ្មែរចុះបញ្ជីពន្ធអាករផ្សេងៗជាពិសេសពន្ធកាត់ទុកគ្រប់ប្រភេទដោយស្វ័យប្រវត្តិ QE Extension លក្ខណៈពិសេសគឺត្រង់ថាជួយសម្រួលទៅដល់គណៈនាយកដែលគាត់កំពុងតែប្រើប្រាស់ QuickBooks ដូចជាបន្ថែមទិន្នន័យជាភាសាខ្មែរទៅលើ QuickBooks ហើយមួយទៀតអាចទាញយកទិន្នន័យដើម្បីអាប់ឡូតចូលទៅក្នុង e-filing ស្របតាមប្រព័ន្ធពន្ធដារនិងស្តង់ដារគណនេយ្យកម្ពុជា ចំណុចពិសេសមួយទៀត QE Extension មានបច្ចុប្បន្នភាពអត្រាប្តូរប្រាក់ពីធនាគារជាតិសម្រាប់ការចេញវិក័យប័ត្រលក់និងគ្រប់គ្រងប្រតិបត្តិការដោយស្វ័យប្រវត្តិហើយធ្វើការទាញយករបាយការណ៍ទិញលក់និងតារាងពន្ធកាត់ទុកនានាសម្រាប់ធ្វើការអាប់ឡូតទៅក្នុងប្រព័ន្ធ e-filing របស់អគ្គនាយកដ្ឋានពន្ធដាររួមទាំងអាចទាញយករបាយការណ៍ហិរញ្ញវត្ថុជាភាសាខ្មែរបានទៀតផង ហើយនេះលោកអ្នកមិនចាំបាច់ធ្វើការផ្លាស់ប្ដូរទៅប្រើប្រាស់កម្មវិធីថ្មីដោយគ្រាន់តែជួបបញ្ហាបន្តិចបន្តួចនោះទេដើម្បីទាញយកនិងស្វែងយល់បន្ថែមពីកម្មវិធី QE Extension សូមចូលទៅកាន់គេហទំព័រ speedaccount.com